ឆៃជាកីឡាករនៃព្រះរាជាណាចក្រថៃពួកកបនឹងសុភិឆៃគេខ្ពស់ជាង 2C បាទបាននេះដាក់គេ172ពេជ្រសិហា170បាទ1.7 1.72បាទមានល្អល្អណាស់បាទចាប់ពី1.7ទៅនឹងល្អហើយបរោះយើងគឺពេញខ្នាតល្អហើយឡើងប៉ុន1.75អីទៅទេនឹងកាន់តែពេញល្អដូចខ្ញុំហ្នឹង1.76គេថាល្អខ្លាំងអត់មានតែសាសាខ្លួនឯងបូគេថាចាស់ច្រើនពេកឯងតែសាសាខ្លួនឯងស្អាតមួយវិថីមិនមានតែអស់ប្រហែលកណ្ដាប់ដៃឆ្វេងស្រាំស្រាស្រាទៅវិញទៅមកមិនទាន់អឺបាញ់ញ៉ាកណ្ដាលនេះកាន់តែធំទៀតបាទធ្លាក់ឆ្វេងមួយជើងទៅលើពេជ្រសិហាពេជ្រសិហាតបស្រាំមួយជើងទៅលើសុភឆៃបាត់ឆ្វេងម្ដាយប៉ះគុំសុភឆៃធ្លាក់ឆ្វេងមួយជើងទៅលើពោះសិហាសិហាលើកស្រាំប្រុងធាក់តែតម្លាក់ចុះខាវឆ្វេងលុកឆ្វេងទៅវិញមិនដល់ខាវឆ្វេងឆ្វេងពីដៃកណ្ដាប់ដៃពេជ្រសិហាមិនគេហៅថាបរោះកណ្ដាប់ដៃពិឃាតហើយបើកណ្ដាប់ដៃអត់សិហាហ្នឹងមិនជាប់ងារថាបរោះកណ្ដាប់ដៃពិឃាតបាទអត់ឆ្វេងស្រាលស្រាលឆ្វេងស្រាំមកប្រឹបកណ្ដាប់ដៃសុភឆៃគោះដៃតាំងគុំផ្ទៀងកជ្រុំជើងដើរចូលពេជ្រសិហាឈរត្រឹងសម្លឹងមើលសុភឆៃធាក់ឆ្វេងមួយភ្លឹបពេជ្រសិហាលូកឆ្វេងប៉ះខុំឆ្វេងប៉ះខុំហើយក៏បន្តដើរចូលសន្សំសន្សំខាវឆ្វេងស្រាំពីដៃពីលើខុំអូវាយគ្រប់ខុំទៀតបាទចលោពេជ្រសិហាតបន្តិចធាក់ឆ្វេងមួយជើងសងវិញមិនដល់មាត់ឆ្វេងម្លៃចូលពូលសុផ្លាប់លូកឆ្វេងមិញប៉ះខុំធ្លាយត្រូវភត្រាខៅឆ្វេងឆ្វេងអាយូនេះកាកូរកណ្ដាប់ដៃពិឃាតលូកជើងពេនស្រាលមិនដល់គាត់ស្ដាំមកល្មមមិនធន់មិនស្រាលធាក់ឆ្វេងសងដើរចូលចូលញាក់បន្តិចដូចំហលូកឆ្វេងប៉ះខុំពេជ្រសិហាពេជ្រសិហាគាត់ឆ្វេងត្រឡប់ទៅលើសុភឆៃឆ្វេងឆ្វេងបោះជង្គង់ចូលអោបកាច់អញ្ញាកដាលោកលំវិបុលអន្តរាគមបំបែកលោកឆ្វេងមួយចូលពួរសុភឆៃញាក់សុភឆៃធាក់ឆ្វេងកាត់ពេជ្រសិហាលើកជើងលើកជើងប្រើក្រាប់ដៃតែគ្រាន់តែញាក់ទេខាវឆ្វេងឆ្វេងបបែកឃុំលោកចូលកដាលឃុំតែមិនដល់មុខចលោចលោធាក់ឆ្វេងមួយទៅលើសុភឆិនកាហ្វេអរ៉ៃដែលជាកាហ្វេដែលបង្កើតឡើងដោយស្នាដៃកូនខ្មែរមានដូចបរទេសប៉ុន្តែរសជាតិប្លែកបាទធានាបាទឥឡូវទស្សនាទឹកទី2ឆ្វេងម្ដាយបាត់ចំកដាលភក្ត្រាមឆ្វេងស្រាំស្រងស្រាំបានម្ដាយវិញលោកឆ្វេងឆ្វេងយ៉ាធាក់ឆ្វេងមួយជើងមកលើពេជ្រសហាពេជ្រសហាចូលមាត់ឆ្វេងចុងម្ខាងចលោរៀងខ្លួនញ៉ែញ៉ែរៀងខ្លួនលោកតបឆ្វេងម្នាក់មួយជើងលោកឆ្វេងថយផុតញ៉ែឆ្វេងទៅលើពេជ្រសិហាពេជ្រសិហានៅត្រាវចូលសុភឆៃធាក់កាត់ឲ្យចូលគេទេតបឆ្វេងមួយជើងមកលើសុភឆៃសុភឆៃតបឆ្វេងប៉ះគុំពេជ្រសិហាតបឆ្វេងមកវិញមាត់ឆ្វេងធ្លីគុំហើយក៏តាំងគុំតបឆ្វេងញ៉ែលើតបក្រោមណែឆ្វេងឆ្វេងប៉ះគុំចាប់ចូលប្រុងភ្ញុចអើមួយជើងឆ្វេងវ៉ៅកាត់ចានមួយជើងចូលកញ្ចឹងកពេជ្រសិហាអូយអូយពេជ្រសិហាចង់ព្រិចខ្ញាំហើយធាក់ឆ្វេងបន្ថែមមាត់ឆ្វេងម្ដាយវិញចំកញ្ចប់មាត់វ៉ៅក្តៅលកជាឲ្យឆ្វេងស្រាំចូលដងខ្លួនសុភឆៃគាត់ឆ្វេងទៅលើផ្លូវញ៉ែបន្តិចអូចសើកំពុងពេជ្រសិហាមួយជើងកាប់ការតុកកាត់ចានអំបាញ់មិញនេះមកខុសពេជ្រសិហាអាចហើយឆ្វេងស្រាំពីដៃចូលអោបរុញចេញសុភឆៃមិនឲ្យពេជ្រសិហានៅក្បែរទេដើរចូលលូកឆ្វេងធាក់ឆ្វេងកាត់មកឲ្យពេជ្រសិហាចូលគៀខាវឆ្វេងប៉ះកណ្ដាប់ដៃគ្នាលូកឆ្វេងទៅលើពេជ្រសិហាពេជ្រសិហាចូលកណ្ដាប់ដៃឆ្វេងស្ដាំឲ្យណែសុភឆៃក៏ដាក់ទៅវិញញ៉ានេះពេជ្រសិហាមកតត់ឆ្វេងសុភឆៃចាប់បោះជង្គង់ដើរចូលតាមតាមតាមកណ្ដាប់ដៃរុលចូលពេជ្រសិហាបិទគុំចិត្តណែឆ្វេងស្ដាំពីដៃទៅលើសុភឆៃយ៉ាខបាច់ដណាស់ឆ្វេងញ៉ែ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 មកហើយខាវឆ្វេងម្ដាយផ្លាប់មកលើសុភឆៃសុភឆៃបោះជង្គង់វែងតត់ឆ្វេងថែមអូល្អមែនទែនចូលអប់លើកជង្គង់ទល់ជង្គង់រៀងខ្លួនខ្ទាស់ជាប់ធ្វើឲ្យមិនកើរុញចេញ
ធ្វើម៉េចចូលកណ្ដាលផ្ទះត្រាវ៉ាវកណ្ដាលលឿនដូចផ្លេបន្ទោមើលស្ទើរតែមិនតាន់ណែណែណែចាប់ចាប់កាច់កាច់បោះខាវឆ្វេងមួយប៉ប់យ៉ាឆ្វេងស្រាំពីរដៃចូលអោបអោបរុញចេញសុភឆៃជាយឹងតាត់ពេជ្រសាថយផុតវ៉ោរកះជូននេះសើឆ្វេងម៉េចមកលើសុភឆៃយ៉ាឆ្វេងស្រាំកណ្ដាប់ដៃមកហើយបាត់ខុំចិត្តធ្វើឲ្យមិនកើតដោះក្លេចេញផុតឆ្វេងចូលចុងដង្ហើមម្ដាយល្អមែនតើតាត់ឆ្វេងអែឆ្វេងមកជើងចាប់ជើងបានទាញជើងមកទាញអោបជាប់ធ្វើឲ្យមិនកើតក្រាច្រែងរៀងខ្លួនអាញាកណ្ដាលបំបែកអូយស្ដាយណាស់បន្តការប្រកួតចោលឆ្វេងម្ដាយទៅលើសុភឆៃដើរចូលខៅឆ្វេងប៉ះខុំពីចម្ងាយអំពីកូន1បាទលើទស្សនាបន្តអង្គលក្រហមបាទពេជ្រសេហាកីឡាករនៃព្រះរាជាណាចក្រកម្ពុជាសុភឆៃបង្គោលភឿជាកីឡាករនៃព្រះរាជាណាចក្រថៃគាត់ស្រាំគាត់ឆ្វេងមកឆ្វេងទៅលើសុភឆៃម្ដាយគាត់ឆ្វេងមិនដល់ហើយឆ្វេងមកលើពេជ្រសេហាពេជ្រសេហាគាត់ឆ្វេងមកឆ្វេងមកឆ្វេងស្រាំគាត់ឆ្វេងទៀតឆ្វេងចូលដងខ្លួនម្ដាយល្អមែនទែនកណ្ដាប់ដៃរហ័សណាស់បាទគាត់ឆ្វេងដើរចូលគាត់ខាវស្ដាំឆ្វេងស្ដាំចូលបោះច្បងអោបកជាប់ក្រាច់អញ្ញាកណ្ដាលលុកឡំវិបុលបំបាយបាទអរគុណដល់បងប្រុសអាដាមស្នេហ៍កែវសឹមបាទអរគុណណាស់ដោយសារតកាគ្រប់គ្រងរបស់បងទើបគួរឲ្យកំណើនការលក់មានការកើនឡើងហើយក៏អរគុណនៅការគ្រប់គ្រងរសជាតិម្ហូបអាហារពីភោជនីយដ្ឋានអរ៉ៃបងប្អូនជូនពរបងសុខភាពល្អជោគជ័យគ្រប់ភារកិច្ចបាទបងអារម្មណ៍បាទ90បាទណែឆ្វេងម្ដាយចូលចុងដង្ហើមហើយឆ្វេងគាត់ឆ្វេងតាត់ឆ្វេងស្ដាំពីរដៃគាត់ឆ្វេងមួយជើងខែឆ្វេងណែដល់ចូលផ្ដោក្រាប់ដៃអោបជង្គង់ជង្គង់វិញបាទអញ្ញាក្រាលបំបែកអាឡានេះបន្តការប្រកួតសម្រុកមួយប្រៅនេះតុតឆ្វេងឆ្វេងទៅលើសុភឆៃឆ្វេងស្រាំជង្គង់ជង្គង់សងអោបកាច់បត្រោងជាប់បាទធ្វើអីមិនកើតទេឯក្រុមផ្ញើរូបភាពនៃការប្រកួតជូនដល់បងសំណប់ចិត្តបងជាបាទបងប្រុសជាទីស្រឡាញ់បងជាបាទជូនបងទស្សនាផងតុតឆ្វេងមួយជើងនេះចាប់ជើងមិនដឹកស្រាំអោបជាប់អញ្ញាកណ្ដាលបំបែកគាត់ឆ្វេងគាត់ឆ្វេងសងចាប់ជើងមួយដៃបែកទឹកស្រាយជង្គង់ឆ្វេងជង្គង់អោបបត្រោងជាប់អញ្ញាកណ្ដាលធ្វើឲ្យមិនកើតបាទមានតែគោះបំបែកឲ្យឲ្យមកប្រកួតបន្តនៅកណ្ដាលសង្វៀនគាត់ឆ្វេងមួយជើងទៅលើពេជ្រសាពេជ្រសាចូលខៅឆ្វេងត្រាំជង្គង់សុភឆៃអោបបត្រោងជាប់អញ្ញាកណ្ដាលអន្តរាគមបំបែកដោយសារតែដៃអ្នកទាំងពីរហ្នឹងអោបជាប់ទៅនឹងខ្សែរិញយ៉ាខៅឆ្វេងបានម្ដាយអោទៀតបត្រោងជាប់ធ្វើឲ្យមិនកើតជង្គង់ឆ្វេងសុភឆៃជង្គង់តែពេជ្រសេហាមកវិញស្នូជួងបានម្លឹកគាត់ឆ្វេងមួយជើងទៅលើសុភឆៃម៉ាត់ឆ្វេងថែមម្ដាយទៀតយ៉ាចលរៀងខ្លួនលោប្រូក្រាប់ដៃចូលចូលទៅបាត់ភុំឆ្វេងស្រាំចូលដល់ខ្លួនជង្គង់ត្រាប់មកវិញកណ្ដាប់ដៃទាត់ឆេបាទជង្គង់សុភឆៃនេះក៏ល្អកណ្ដាប់ដៃពេជ្រសេហាក៏ល្អដោះដូរនេះជង្គង់អូចូលពេញល្អណាស់កណ្ដាប់ដៃនេះក៏ចូលវិញល្អណាស់ដូចគ្នាគាត់ឆ្វេងមួយជើងមកលើពេជ្រសេហាដើរចូលគាត់ឆ្វេងមួយជើងមកលើពេជ្រសេហាទៀតហើយកាត់ពេជ្រសេហាចូលដូរកណ្ដាប់ដៃអូប្រឹងប្រើកណ្ដាប់ដៃខ្លាំងពេករហូតដល់អស់ចំហមូលខ្លួនឯងបាទឡើងបន្តទស្សនាការប្រកួតមាត់ឆ្វេងម្ដាយទៅលើសុភឆៃឆ្វេងម្ដាយទៀតបែកទឹកល្អមែនតើសុភឆៃព្យាយាមសំធាប់មកវិញតែមិនបានវាយចេញទេគ្រាន់តែកំញើចគាត់ឆ្វេងមួយជើងឆ្វេងម្ដាយទៅលើសុភឆៃសុភឆៃលុបឆ្វេងគាត់ឆ្វេងគាត់ឆ្វេងទៀតអូយជើងលើកឡើងមួយជើងមកគឺល្អមែនតើកណ្ដាប់ដៃឆ្វេងស្រាំពេជ្រសាអោបជាប់បែកខ្នងសុភឆៃវាយមួយចំពងពីក្រោយបាទយើងបែកខ្នងឲ្យគេបែបនេះគឺចាញ់ប្រៀបគេបាទ
ជុលកញ្ចប់មាត់ល្អមែនទែនលោកឆ្វេងទាត់ឆ្វេងបៃខុំវ៉ាវកាក់ជើងសុភឆៃមិនធម្មតាទេឆ្វេងត្រៃចូលចង្ហើមល្អណាស់លន់ផ្លាប់ញ៉ែបន្តិចលោចលោចលោលោកកណាត់ដៃលោកស្ដាំចេញមកវិញមាត់ឆ្វេងត្រៃផ្លាប់ធ្លាយបារាស់ចូលកដាលមុខចូលបោះជង្គង់វែងទៅលើពេជ្រសាហាមួយជង្គង់ល្អមែនទែនអោបជង្គង់ឆ្វេងស្រាលស្រាលគាត់ឆ្វេងមកជើងមកលើពេជ្រសេហាអើចូលមាត់ឆ្វេងម្រៃចូលពោះទឹកលំផ្លាប់ទីរាយគាត់ឆ្វេងស្រាលស្រាលមកលើពេជ្រសេហាវិញអាយ៉ាកណ្ដាលប្រាប់សុភឆៃថាឲ្យវាយមិនមកអែលអែលទេគាត់ឆ្វេងមកជើងមកលើពេជ្រសេហាពេជ្រសេហាមាត់ឆ្វេងម្រៃត្រឡប់ទៅវិញណែដល់ចូលគាត់ឆ្វេងវ៉ោះចាប់ជួបបាត់ខៅឆ្វេងមកដល់គាត់ឆ្វេងមកជើងត្រឡប់មកវិញទៀតឆ្វេងម្រៃទៅលើសុភឆៃឆ្វេងទៅទៀតជុំគង់សុភឆៃមកកណ្ដាប់ដៃពេជ្រសេហាទៅលោចលោដល់ចូលបាត់ខៅឆ្វេងម្រៃចូលដងខ្លួនអោបកកជាប់ជុំគង់សុភឆៃលើកមកខ្ទាស់ជាប់អញ្ញាកណ្ដាលកអន្តរាគមបំបែកឲ្យមកនៅម្នាក់មជ្ឈៀងទស្សនាទឹកទី5ដែលជាទឹកផ្ដាច់ប្រត់បង្គោលក្រហមពេជ្រសេហាជាកីឡាករនៃព្រះរាជាណាចក្រកម្ពុជាបង្គោលខៀវសុភឆៃជាកីឡាករនៃព្រះរាជាណាចក្រថៃទៅក្រាប់ដៃជំនឿជើងក្រាប់ដៃពេជ្រសាបសុភឆៃគាត់ក្រាប់ដៃឆ្វេងស្ដាប់រុញចេញញាក់ញាក់ទៅឆ្វេងមកជើងលើពេជ្រសេហាញាក់ញាក់ញាក់ក្រាប់ដៃពេជ្រសាឆ្វេងស្ដាប់ទៅឆ្វេងទៅឆ្វេងបាទពេជ្រសេហាព្យាយាមប្រើគុំការពារធ្វើជារនាំងរាប់រងពីការទាត់មកបាទទាត់ឆ្វេងហើយក្រាប់ដៃឆ្វេងឆ្វេងចូលស្ដាំទៀតជុំគុំស្ដាំបោះចូលទៀតអញ្ញាកដាលបំបែកលោចលោទាត់ឆ្វេងមកយើងទៅលើពេជ្រសេហាពេជ្រសេហាដើរចូលសើឆ្វេងម្ដាយវេស្រាប់ចូលដងខ្លួនចាប់បានហើយបួងបាទគៀបកកជាប់ប៉ុន្តែមិនបានឡើងជង្គង់ទៅទេអបន្តការប្រកួតទាត់ឆ្វេងមកយើងប៉ះខុំក្រោយបន្តិចឆ្វេងម្ដាយចូលចង្ហាមទាត់ឆ្វេងសងទាត់ឆ្វេងទៀតចាប់ជើងបាត់ខាលស្រាប់ម្ដាយបោះជង្គង់ឆ្វេងទាស់ជាប់បាទយើងមើលទម្រង់នៃការវាយមើលទៅសុភឆៃហាក់បើដូចជាទម្លាក់ការវាយបាទអានេះបើតាមផ្លេងយើងមើលឬក៏បច្ចេកទេសគេយ៉ាងម៉េចដូចជាមិនសូវតបតរទេឆ្វេងបោះជង្គង់ជង្គង់ជង្គង់កាចផ្ទាស់អញ្ញាកណ្ដាលបំបែកបាទយើងបន្តមកទស្សនាការប្រកួតជាបន្តពាក់កណ្ដាលផ្លូវហើយទឹកទី5នៅជាទឹកប្រាច់ព្រាត់ដល់ចូលគាត់ឆ្វេងឆ្វេង2ជើងពេជ្រសហាព្យាយាមចូលអោបកាចបង្វិលអត្រោងជាប់អញ្ញាកណ្ដាលបំបែកបាទបន្តការប្រកួតឆ្វេងឆ្វេងចូលជុំគុំឆ្វេងខាងស្ដាំបានមួយដៃបាទឥឡូវនេះប្រហែលជាចំអរិញនេះប្រដាប់ការពារប្រដាប់ហើយបាទប៉ុន្តែមរិញនេះអាចបន្តការប្រកួតបានខាងឆ្វេងអោបជុំគុំស្ដាំសងស្ដាំលើកជើងទាត់ថែមស្ដាំសងស្ដាំទាត់វៃស្ដាំទៀតអាញាកដាលបំបែកបាទគាត់ឆ្វេងចាប់ជើងប្រូក្រាប់ដៃស្រាប់ចូលអោបតាមតាមកម្រិតនៃការប្រកួតនៃអ្នកទាំងពីរនេះមិនមែនការវាយបែបនេះទេតាមខ្ញុំយល់ឃើញជាអារម្មណ៍ពិតរបស់ខ្ញុំខ្ញុំយល់ថាកម្រិតនៃការវាយសិល100ដងជាងលើសង្វៀននៃសិតថាអ្នកជើងខ្លាំងដល់មកវាយវាដូចជាវាដូចជាអត់អស់បាទមើលទៅដូចស្ទើរភ្នែកឡូឡូគាត់ឆ្វេងឆ្វេងចូលអោបកាចបង្វិលបាទអត់សូវជាជួចិត្តខ្លាំងនេះអានេះជាអារម្មណ៍ពិតរបស់ខ្ញុំនេះបើរីមិតយល់ឃើញយ៉ាងណាជារឿងតើខ្លួនសុភឆៃខ្ញុំមកមើលក្រុមដៃរបស់ខ្ញុំ